មន្ត្រីមុងងារសាធារណៈខេត្តស្ទឹងត្រែងបានប្រជុំសបស្រាយស្ដីអំពីបង្វិលថវិកាចូលរត់របស់មន្ត្រីរាជការស៊ីវិលនៅថ្នាក់ក្រោមជាតិនៅថ្ងៃទី22ខែមេសាឆ្នាំ2024នេះមន្ត្រីមុខងារសាធារណៈខេត្តស្ទឹងត្រែងបានរៀបចំកិច្ចប្រជុំសបស្រាយស្ដីអំពីការបង្វែរថវិកាចូលរត់របស់មន្ត្រីរាជការស៊ីវិលនៅថ្នាក់ក្រោមជាតិដែលបើកលើសត្រូវកាត់ថវិកាបង្វិលចូលរត់វិញក្នុងពិធីនោះមានការអញ្ជើញចូលរួមជាអធិបតីភាពពីសំណាក់លោកញ៉ែមសារីអភិបាលនៃគណៈអភិបាលរងខេត្តស្ទឹងត្រែងតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមស្វាយសំអៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងរួមនឹងមន្ត្រីរាជការស៊ីវិលនៃមន្ទីរពាក់ព័ន្ធក្នុងជុំវិញខេត្តព្រមទាំងក្រុងស្រុកទាំង6សរុបមានចំនួនប្រមាណជាង74នាក់ថ្លែងក្នុងកិច្ចប្រជុំបញ្ហាពាក់ព័ន្ធនឹងការបង្វែរថវិកាចូលរត់ខាងលើនោះដែរលោកញ៉ែមសារីអភិបាលនៃគណៈអភិបាលរងខេត្តស្ទឹងត្រែងបានមានប្រសាសន៍លើកឡើងថាកិច្ចប្រជុំក្នុងការបង្វែរថវិកាចូលរត់វិញរបស់មន្ត្រីរាជការស៊ីវិលនៅថ្នាក់ក្រោមជាតិដែលមានការរៀបចំឡើងពីមន្ទីរមុខងារសាធារណៈខេត្តថ្ងៃនេះដោយក្រសួងបានរកឃើញនៅកង្វះខាតនៃថវិកាជាតិក្រសួងត្រូវមានការកំណែតម្រង់ឡើងវិញលោកអភិបាលរងខេត្តបានមានប្រសាសន៍បន្តថាមន្ត្រីរាជការទាំងអស់ត្រូវខិតខំអនុវត្តឲ្យបាន 100% ដែលក្រសួងមុខងារសាធារណៈបានដាក់ជូនត្រូវតាមដានរាល់មន្ត្រីក្រមអាវ៉ាត់អ្នកណាធ្វើការងារសកម្មបែជាមិនបានអ្វីទាំងអស់ទាំងក្របខ័ណ្ឌនិងតួនាទីជាវៀងអ្នកអសកម្មបែជារត់ការបានបានសរសើរនិងបានមេដាយទៅវិញវាធ្វើឲ្យមានការអាក់អន់សពុនចិត្តដល់មន្ត្រីល្អបាត់បង់ឱកាសអភិបាលរងខេត្តបានបញ្ជាក់ថាត្រូវបន្តតាមដាននិងធ្វើរបាយការណ៍ជូនមន្ទីរមុខងារសាធារណៈពន្យឺនឲ្យមានតម្លាភាពដើម្បីបង្វែរថវិកាចូលរត់វិញឲ្យបានទាន់ពេលវេលាជាវៀងបាត់ថវិកាជាតិត្រូវធ្វើការតាមដានជាប្រចាំឲ្យបានរៀងរាល់មួយខែម្ដងទាំងមន្ទីរពាក់ព័ន្ធក្រុងស្រុកទាំង6ជាវៀងយុបយន្តសពបញ្ច្រើននេះឱកាសអង្គប្រជុំនោះដែរលោកពេជ្រជីនប្រធានមន្ទីរមុខងារសាធារណៈខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថាពាក់ព័ន្ធករណីក្នុងប្រធានបទបង្វែរថវិកាចូលរត់របស់មន្ត្រីរាជការស៊ីវិលនៅថ្នាក់ក្រោមជាតិត្រូវបានផ្លាស់ប្ដូរតំណែងនិងអ្នកខ្លះទៀតត្រូវបានឈប់សម្រាកមិនបានបំពេញការងារជូនរត់តែប្រាក់ខែនៅរក្សាដដែលបើករៀងរាល់ខែធ្វើឲ្យបាត់បង់ថវិកាជាតិដើម្បីបង្វិលថវិកាជាតិមិនឲ្យបាត់បង់និងបង្វែរចូលរត់វិញទៅក្រសួងមុខងារសាធារណៈដាក់ជូនឲ្យមន្ទីរមុខងារសាធារណៈថ្នាក់ក្រោមជាតិដើម្បីធ្វើសមារណកម្មនិងការផ្សព្វផ្សាយត្រួតពិនិត្យឡើងវិញទៅលើមន្ត្រីរាជការស៊ីវិលនៅថ្នាក់ក្រោមជាតិនិងធ្វើរបាយការណ៍ជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈប្រធានមន្ទីរមុខងារសាធារណៈខេត្តស្ទឹងត្រែងបានបញ្ជាក់បន្ថែមថាដោយក្រុងនិងស្រុកមួយចំនួនត្រូវបានផ្លាស់ប្ដូរមុខងារតួនាទីថ្មីមន្ត្រីខ្លះក៏បានផ្ទេរចេញទៅខេត្តផ្សេងផ្សេងមិនបានធ្វើបច្ចុប្បន្នភាពនៅការងារបំរើបំរួលរបស់មន្ត្រីមួយចំនួនដែលបានផ្ទេរចេញឬឡើងឋានៈអ្នកខ្លះដាក់ពាក្យសុំឈប់សម្រាកត្រូវធ្វើរបាយការណ៍ជូនមន្ទីរមុខងារសាធារណៈខេត្តជៀសវាងបាត់បង់ថវិកាជាតិក្នុងនោះក៏មានសំណួរនិងចម្លើយរវាងប្រធានមន្ទីរមុខងារសាធារណៈខេត្តនិងមន្ត្រីនៃមន្ទីរពាក់ព័ន្ធផ្សេងទៀតផងដែរមានការពាក់ព័ន្ធនិងការបង្វែរថវិកាចូលរត់ប្រកបដោយបរិយាកាសយ៉ាងរលូនអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថៃអូវើអ៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា